ok videoបន្តវាយើងសិក្សាអំពី tool មួយទៀតគឺ tool rotate អូខេ tool rotate នៅក្នុងនឹងគូ object មួយថ្មីសម្រាប់យើងគូ rotate click បែបហ្នឹងហើយគូបែបនេះមកបែបវាអូខេបែបនេះចូល complete ថាមុននឹង rotate ត្រូវចងវាជាក្រុមសិនចងជាក្រុមអូខេហើយគូ rectangle មួយជា 2D នៅកន្លែងហ្នឹងមុននឹង rotate ចងជាក្រុមអូខេចងជាក្រុមអញ្ចឹង rotate គឺអក្សរ Q rotate អក្សរ Q shortcut របស់វាគឺអក្សរ Q ណា rotate គឺអក្សរ Q អញ្ចឹងនៅពេលដែលយើងចង់ rotate វា select object មុនសិនហើយចុចអក្សរ Q ដើម្បីរក rotate អញ្ចឹងនៅពេលដែល mouse យើងប៉ះលើផ្ទៃណាមួយដែលកែងជាមួយនឹងអក្សរណាមួយនោះវានឹងបង្ហាញ protractor របស់យើងពណ៌ដែលកែងទៅនឹងអក្សរហ្នឹងអូខេអញ្ចឹងកែងពណ៌ក្រហមផ្ទៃនេះកែងទៅនឹងពណ៌បៃតងផ្ទៃលើនេះកែងទៅនឹងពណ៌ខៀវផ្ទៃនេះកែងពណ៌ក្រហមហើយ complete ថានៅពេលដែលយើងឃើញពណ៌ក្រហមបែបហ្នឹងបញ្ជាក់ថាយើងនឹងបង្វិលវាវិលជុំវិញអក្សរពណ៌ក្រហមអូខេនៅពេលដែលយើងបង្កើតអក្សរថ្មី click mouse មួយបង្កើតអក្សរថ្មីលេងមកយើងទាញមកបែបហ្នឹងទាញទៅខាងក្រោមក៏បានដែរខាងលើចេះក៏បានអូខេកន្លែងនេះក៏បានស្រេចចិត្ត click mouse ហើយបង្វិលវាអូខេវិលមកបច្ច្រាស់ចេះក៏បានបែបនេះក៏បានហើយចុច escape ដើម្បីក៏បានដើមវិញម្ដងទៀតបើលោកគ្រូឲ្យវាវិលចំទៅនេះ click mouse ត្រង់ហ្នឹង click mouse មួយប្រឡែងមក click mouse មួយទៀតដើម្បីចាប់វាហើយប្រឡែង mouse ទៅហើយយើងអូសបានអូខេបង្វិលវាជុំវិញអក្សរនឹងបានហើយអូខេម្ដងទៀតនៅលើ y ម្ដងពណ៌ Q ពណ៌បៃតងម្ដងកន្លែងនេះក៏បានកន្លែងនេះក៏បានដែរអូខេ click mouse មកចេះក៏បាន click ហើយបង្វិលបានអូខេបង្វិលបានកន្លែងនេះក៏បាន click mouse មួយទាញមកអូខេបង្វិលបែបនេះបានដូចគ្នាអូខេចុះស្របនឹងពណ៌ Q click mouse មួយអូខេ click mouse យើងបង្វិលលើពណ៌ Q បែបនេះអូខេចុះសម្រាប់ 2D វិញ complete select មុននឹង rotate ចុច Q rotate ដាក់មកអត់ឃើញមានអីទេអញ្ចឹងដើម្បីបានពណ៌ដែលយើងចង់ rotate click mouse ឲ្យជាប់ហើយទាញរកអក្សរ protect របស់យើងឲ្យឃើញពណ៌ក្រហម protractor របស់យើងហ្នឹងធ្វើយ៉ាងណាទៅឲ្យឃើញពណ៌ក្រហមអូខេ click mouse មកខាងនេះក៏បានដែរឲ្យឃើញពណ៌ក្រហមប្រឡែង mouse ចេញហើយ click mouse កន្លែងនេះ click លើកវាមកបាត់ជុំវិញបែបនេះដែរអូខេម្ដងទៀតកន្លែងនេះក៏បាន click mouse ឲ្យចាប់ទាញរកពណ៌ក្រហមប្រឡែង click mouse បង្វិលជុំវិញបែបនេះអូខេម្យ៉ាងទៀតងាយស្រួលប្រើ shortcut click mouse មួយអូខេ click mouse ឲ្យជាប់ណា click mouse ឲ្យជាប់យើងរកអត់ឃើញអញ្ចឹងយើងចុច arrow key left បាទពណ៌ហ្នឹង arrow key left អូខេយើងចុច arrow key left អូខេយើងចុច arrow key right ក៏បានចុច arrow key left ក៏បានប្រឡែង click mouse ទាញបែបនេះអូខេម្ដងទៀត click mouse ឲ្យជាប់ចុច arrow key left ប្រឡែង click ទាញទៅបែបនេះអូខេ click mouse ចុច arrow key right អូខេប្រឡែងហើយលើកបែបនេះបានclick mouse ចុច arrow key up អូខេប្រឡែង click ទាញវិលបែបនេះបានដូចគ្នាអញ្ចឹងយើងអាចប្រើ arrow key ដើម្បីជួយយើងឲ្យទៅរកពណ៌ក្រហមពណ៌បៃតងពណ៌ខៀវបានបើវា 2D ក៏ដោយវា 3D ក៏ដោយយើងអាច rotate វាបានតាមចិត្តអូខេអញ្ចឹងសម្រាប់វីដេអូទាក់ទងនឹង tool rotate ចប់ហើយអូខេ